សួរសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាអានេះខ្ញុំមកបង្ហាញពីការដាំចន្ទីមួយមើលឲ្យបងប្អូនមើលទាំងអស់គ្នារបៀបដាំកូនចន្ទីឲ្យបានល្អអញ្ចឹងរណ្ដៅនេះគឺខ្ញុំបានធ្វើបទបង្ហាញដល់បងប្អូនហើយគឺជារណ្ដៅមួយដែលខ្ញុំធ្វើជីកំប៉ុស្តដោយខ្លួនឯងពីលមុខមន់ក៏ដូចជាអង្កាមហើយយើងប្រើកបោសដើម្បីវាកាច់អង្កាមក៏ដូចជាលាមកមន់ហ្នឹងឲ្យវាផុយ ផុយទៅជាជីហើយណាមួយកបោសយើងសម្រាប់មេរោគផងអញ្ចឹងមុននឹងដាំកូនចន្ទីបងប្អូនត្រូវគិតលើរឿង6ចំណុច6ចំណុចទី1គឺបងប្អូនត្រូវគិតពីរណ្ដៅអញ្ចឹងបងប្អូនត្រូវគិតពីរណ្ដៅដែលបងប្អូនត្រូវដាំគឺយើងជីក4ទឹក4ជ្រុងជម្រៅ4ទឹកហើយដី2ទឹកផ្នែកខាងលើបងប្អូនដាក់ផ្សេងណាដាក់មកនៅកន្លែងផ្សេងហើយពីរទឹកផ្នែកក្រោមបងប្អូនដាក់នៅផ្នែកផ្សេងព្រោះនៅពេលដែលយើងលុបកូននាទីយើងត្រូវការដីពីរប្រភេទហ្នឹងដីពីរផ្នែកហ្នឹងដើម្បីលុបកូននាទីអញ្ចឹងបងប្អូនអាចសួរខ្ញុំថាមុនដាំយើងប្រើជីអឺទ្រាប់បាតអត់ខ្ញុំលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាគួរតែប្រើជីទ្រាប់បាតទើបល្អប្រើជីទ្រាប់បាតមិនជីសរីរាង្គក៏បានជីគីមីក៏បានឬក៏ជីកំប៉ុស្តដែលបងប្អូនធ្វើដោយខ្លួនឯងក៏បានដែរដូចជាខ្ញុំដើមនេះខ្ញុំបានធ្វើជីកំប៉ុស្តដោយខ្លួនឯងហើយបន្ទាប់ពីយើងគិតអំពីរណ្ដៅហើយបងប្អូនត្រូវគិតអំពីកូនចន្ទីម្ដងគិតអំពីការអឺហែកថង់វាធ្វើម៉េចកុំឲ្យបែកដីករណីនេះអឺខ្ញុំមានកូនចន្ទីមួយចាស់ល្អដីក្នុងថង់នេះគឺជាដីចាស់វាចង់និយាយវារឹងមាំវាវារឹងមែនទែនអញ្ចឹងវាអត់ងាយបែកទេដោយសារតែវាយូរខែហើយកូនចន្ទីនេះអញ្ចឹងដីនេះវាហាប់ល្អហើយប៉ុន្តែករណីបងបងប្អូនមានកូនចន្ទីមួយដែលខ្ចីមួយឆាត់ឬក៏ថ្មីថ្មីដីអត់ទាន់ហាប់ល្អខ្ញុំលើកបងប្អូនមើលវីដេអូនេះហើយអនុវត្តតាមវិធីនេះគឺបងប្អូននឹងដាំកូនចន្ទីបានល្អអញ្ចឹងឥឡូវខ្ញុំឧទាហរណ៍ថាកូនចន្ទីខ្ញុំខ្ចីទៅចុះឬក៏ថ្មីទៅចុះដីអត់ទាន់ហាប់ទៅចុះអញ្ចឹងបងប្អូននឹងសួរថាធ្វើម៉េចកុំឲ្យដីចាស់របស់វាក្នុងថង់នេះបែកទៅពេលដែលបងប្អូនដាក់ធ្វើម៉េចអញ្ចឹងបងប្អូននៅពេលដែលបងប្អូនយកកូនចន្ទីមកបងប្អូនត្រូវប្រហាប់វាឲ្យណែនសិនក្នុងកូនចន្ទីយើងប្រហាប់ឲ្យណែនប្រហាប់ឲ្យណែនច្បាច់វាឲ្យណែនអញ្ចឹងមកឲ្យហាប់អញ្ចឹងមកបន្តមកបងប្អូនអឺកាត់ផ្នែកខាងក្រោមវានេះបាតថង់នេះបងប្អូនកាត់អញ្ចឹងមកយ៉ាកាត់បាតថង់ខាងក្រោមនេះកាត់អញ្ចឹងមកឲ្យបងប្អូនពិនិត្យមើលតាមមានរឹសដែលវារឹសកែវដែលវាចាក់មកវាកោងវាចេញអត់រួចណាវាពាត់នៅនឹងអត់បើមានកាត់ចេញឥឡូវករណីនេះអត់មានទេបងប្អូនអត់មានទេអញ្ចឹងនៅពេលដែលកាត់ចេញហើយកាត់ចេញហើយខ្ញុំវះកន្លែងនេះខ្ញុំវះថង់កន្លែងនេះណាបងប្អូនឆូតមកឆូតថង់ឲ្យដាច់ចេញពីគ្នា ខ្ញុំប្រើកបិតមុតនោះប្រើកបិតតែមុតអញ្ចឹងនៅពេលដែលបងប្អូនពុះថង់ដាច់ចេញពីគ្នាអញ្ចឹងហើយបងប្អូនអត់តន់ហែកថង់នឹងចេញទេករណីដីដែលបងប្អូនអត់តន់ហាប់ខ្ញុំនិយាយបងប្អូនដីអត់តន់ហាប់ប៉ុន្តែកូនជាទីក្នុងដៃខ្ញុំកូនហាប់ហើយវាដីវាហាប់ហើយប៉ុន្តែខ្ញុំអនុវត្តពីរបៀបដីដែលអត់តន់ហាប់បងប្អូនមើលអញ្ចឹងនៅពេលដែលបងប្អូនវាហើយបងប្អូនអត់តន់បើកថង់នេះចេញទេណា តនហែកថងចេញទេករណីខ្លាចដីខាងក្នុងនេះវាបែកវាប្រេះអញ្ចឹងយើងយកកូនចន្ទីរបស់យើងមកដាក់ក្នុងរណ្ដៅដាក់ចូលក្នុងរណ្ដៅណាដាក់ចូលក្នុងរណ្ដៅហើយបងប្អូនកាយដីលុបកាយដីលុបឲ្យបាន1ភាគ2នៃថង់កាយដីលុប1ភាគ2នៃថង់អញ្ចឹងបងប្អូនសួរខ្ញុំថាសួរថាហេតុអ្វីដើមអត់យកថង់ចេញពេលនេះគឺជាពេលដែលយើងយកថង់ចេញហើយករណីដែលពេលយើងពេលនេះយើងយកថង់ចេញគឺដីខាងក្នុងយកអត់បែកទេបងប្អូន អញ្ចឹងយើងទាញថងចេញមកណាគឺដីដីយើងអត់ងាយបែកទេបើបងប្អូនធ្វើបែបហ្នឹងដីអត់ងាយបែកទេតមកយើងកាយដីលុបមកយេកាយដីលុបមកតមកយើងជន់ឲ្យណែនឬមួយបងប្អូនសកត់ឲ្យណែនណានេះសកត់ឲ្យណែនតមកបងប្អូនកាយដីលុបថែមក្នុងពេលនេះដីដែលពីរផ្នែកដែលខ្ញុំនិយាយអំពីពីលើកដំបូងចំណុចផ្ដើមនៃវីដេអូគឺដីផ្នែកខាងលើយើងទុកមួយផ្នែកមែនទេបងប្អូនដីផ្នែកក្រោមយើងទុកមួយផ្នែកអញ្ចឹងនៅពេលដែលយើងលុបនៅពេលនេះយើងប្រើដីផ្នែកខាងលើដែលមានជីជាតិល្អណានេះជាដីផ្នែកខាងលើដែលមានជីជាតិល្អយើងលុបចឹងមកចាលុបចឹងមកលុបពេញដៅមក ចាលុបពេញដៅចឹងមកណាបងប្អូនអាចជន់វាឲ្យណែនដើម្បីទប់លំនឹងនៃដើមកូនទីរបស់យើងបើមានជីបងប្អូនរោយជីពីលើទៀតប៉ុន្តែដៅនេះខ្ញុំអត់ប្រើជីកប៉ុសហើយអញ្ចឹងខ្ញុំអត់ប្រើទេណាអញ្ចឹងនេះជីដីស្រទាប់ផ្នែកខាងក្រោមយើងយកមកដាក់ផ្នែកខាងលើនៃកូនទីរបស់យើងវិញបងដាក់ខ្ពស់ចឹងមកណាកុំឲ្យវាដក់ទឹកដើម្បីកុំឲ្យវាដក់ទឹកណាដើម្បីឲ្យកុំឲ្យកូនចន្ទីយើងដក់ទឹកបងប្អូនអាចធ្វើចង្អូជុំវិញចឹងមកចូលយើងជុំវិញចឹងមកហើយហើយមកដល់ពេលនេះបងប្អូននឹងសួរខ្ញុំថាតើយើងអាចយកថង់ដែលរុំនៅម៉ែកដែលតម៉ែកដែលតនេះបានយកចេញបានអត់ករណីនេះសម្រាប់ដើមកូនចន្ទីមួយនេះគឺយកចេញបានដោយសារតែវាចាស់ហើយវាចាស់ហើយវាយូរខែហើយបងប្អូនអាចយកចេញបានករណីកូនចន្ទីបងប្អូននៅខ្ចីមួយឆាត់នៅខ្ចីខ្ញុំលើកចិត្តឲ្យបងប្អូនមិនតន់អាស្រ័យចេញអីដោយសារតែវានៅខ្ចីបងប្អូនទុកកន្លះខែទៅ20ថ្ងៃឬមួយខែបងប្អូនទៅបងប្អូនយកចេញអាហ្នឹងជាការល្អប៉ុន្តែនេះកូនជាទីរបស់ខ្ញុំចាស់ហើយខ្ញុំអាចយកចេញបានណាបងប្អូនណាខ្ញុំស្រាយចេញមកយូរខែបងប្អូនយើងរុំឡើងសាច់កូនចន្ទីរបស់យើងនឹងរឹតរុំអស់ហើយចំណុចចុងក្រោយគេនៅពេលដែលបងប្អូនដាំកូនចន្ទីហើយបើកូនចន្ទីរបស់បងប្អូនវាចឬក៏កូនចន្ទីរបស់បងប្អូននៅខ្ចីវាប្រឈមនឹងខ្យល់បក់ដួលឬក៏បាក់អញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនដុតដុតគោលមួយមកដតបកគោមួយមកហើយបងប្អូនចងខ្សែទុកទៅទុកលំនឹងនៃដើមកូនចន្ទីបងប្អូនទៅនោះជាការស្ដាច់នេះគឺជាវីដេអូតាក់ទងនឹងការដាំកូនចន្ទីឲ្យបានល្អខ្ញុំហ៊ាននិយាយថាល្អបំផុតនៅក្នុងការដាំកូនចន្ទីអញ្ចឹងបើបងប្អូនវីដេអូនេះមានសារៈសំខាន់ដល់បងប្អូនយើងអ្នកដាំចន្ទីដែលគាត់អត់តន់ឃើញអញ្ចឹងបងប្អូនជួយ share ទាំងអស់គ្នាជួយ share ទាំងអស់គ្នាបាទអរគុណច្រើន។